ចាសសូមគោរពនិងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមរយៈបណ្ដាញសង្គម YouTube ជាទីមេត្រីខណៈនេះដែរនេះខ្ញុំមានព័ត៌មានថ្មីមួយទៀតហើយយកមកជម្រាបជូនពុកម៉ែបងប្អូនទស្សនានិងស្ដាប់កំសាន្តមានចំណងជើងថានរណាមិនមើលបើស្រស់ស្អាតយ៉ាងនេះចាមួយឈុតនេះតារាចម្រៀងបែកគេមួយពិតជាលេចធ្លោនិងស្រស់ស្អាតខ្លាំងណាស់ចាចាស់មុននឹងចូលខ្លឹមសារព័ត៌មានសូមពុកម៉ែបងប្អូនជួយចុច Subscribe រូបគណងឡាញនឹងសៀមម្នាក់មួយដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីជាច្រើនពី Channel របស់នឹងខ្ញុំផងដែរចាចាស់ភ្នំពេញតារាចម្រៀងសាច់សក់ខ្ចីបាច់គីមួយដែលជាតារាចម្រៀងមួយរូបទទួលបានការគាំទ្រយ៉ាងខ្លាំងពីសំណាក់មហាជនក៏ដូចជា Fan Fan តាមបណ្ដាញសង្គមដោយសារតែទឹកដមសំឡេងដ៏ពីរោះរបស់កញ្ញាដូចចាក៏ដូចសំលៀកបំពាក់ចានាងបានធ្វើឲ្យមហាជនមានការចាប់អារម្មណ៍ជាខ្លាំងពិសេសគឺ Fan Fan របស់គាត់ផ្ទាល់តែម្ដងចាចាបើយើងងាកមកមើលពីសម្រស់របស់តារាចម្រៀងមួយនេះចាមួយរូបនេះក្នុងថ្ងៃមង្គលការរបស់អ្នកនាងអតីតតារាចម្រៀងមូលីកាចាកាលពីយប់មិញនេះចាយប់ម្សិលមិញពិតជាធ្វើឲ្យភាពតាក់ទាញយ៉ាងខ្លាំងនៅក្នុងឈុតពណ៌លឿងស្រស់មួយឈុតនេះរបស់បែកគីមួយចាចាបែកគីមួយចាគឺជាតារាមួយរូបដែលមានសម្រស់ស្រស់ស្អាតគួរឲ្យតាក់ទាញកាលពីពេលដែលកញ្ញាញញឹមម្ដងចាពិតជាមានភាពស្រស់ស្អាតខ្លាំងណាស់ចាចាដល់ឡៃបែកគីមួយបានបង្ហោះរូបរាងយ៉ាងស្រស់ស្អាតនៅក្នុងឈុតពណ៌លឿងអមជាមួយនឹងសាច់សខ្ចីរបស់នាងចាពិតជាធ្វើឲ្យគ្រប់គ្នានៅក្នុងរោងចៃមើលមកនាងស្ទើរតែគ្រប់គ្នាតែម្ដងចាជាមួយគ្នានេះផងដែរក៏មាន Fan Fan របស់កញ្ញាជាច្រើនបានបង្ហោះសារសរសើរចាជាពិសេសគឺ Fan Fan ចាប្រុសប្រុសតែម្ដងចាចាក់ខ្លឹមសារព័ត៌មាននឹងខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនឹងសូមអរគុណសូមជម្រាបលា